អាជ្ញាធរក្រុងបោយប៉ែតចុះពិនិត្យក្លៀងមួយកន្លែងនឹងរៀបអុសបានផលិតផលខូចគុណភាពនាំចូលពីប្រទេសថៃចំនួន7តោនទូស្និទ្ធជនជាទីមេត្រីមន្ត្រីជំរោះបានចុះត្រួតពិនិត្យក្លៀងមួយកន្លែងក្បែរនឹងផ្សារត្រីដែលស្ថិតនៅក្បាលស្ពាន2សង្កាត់អូជ្រៅក្រុងបោយប៉ែតរៀបអុសបានផលិតផលសាច់បង្កក់ខូចគុណភាពចំនួន7តោនដែលវ័យខ្ចប់ខុសលក្ខណៈបច្ចេកទេស ការចរចាទរួតពីនិត្យនឹងរមអូននេះគឺធ្វើឡើងនៅថ្ងៃទី15ខែមីនាឆ្នាំ2023នៅលោកហុយទូចដែលជាប្រធានការិយាល័យផលិតកម្មនិងបសុពេទ្យខេត្តបន្ទាយមានជ័យបានដែលនឹងថាក្រោយពីបានស្រាវជ្រាវនឹងកំណត់មុខសញ្ញាហើយមុន្រីអគ្គនាយកដ្ឋានសុខភាពសត្វនិងផលិតសត្វបានសហការជាមួយនឹងមុន្រីការិយាល័យផលិតកម្មនិងបសុពេទ្យខេត្តបានចូលពិនិត្យក្លៀងមួយកន្លែងដែលនាំទំនិនផលិតផលដើមកំណត់ចែកពីសត្វរូមៀនគ្រឿងក្នុងឈូកស្លាប់មន់គ្រឿង និងមានប្រហត់ចម្រុះនៅទីតាំងមួយកន្លែងដែលមានចំនួនសរុបជាង20តោនខណៈដែលកំពុងជំរាញបានរកឃើញផលិតផលដែលវិិច្ខ្ចប់ខលលក្ខណៈបច្ចេកទេសខូចគុណភាពចំនួន7តោនលោកបានសង្កត់ធនថាតំលែងត្រូវបានដកហូតជាតំលែងវិិច្ខ្ចប់គ្មានលក្ខណៈបច្ចេកទេសត្រឹមត្រូវខូចគុណភាពព្រមទាំងប្រួយបរំអំពីជំងឺផ្ដាសាយបាក់ស្័យហើយជាតំលែងដែលជាមួយជាម្ចាស់ឃ្លាំងនាំចលពីប្រទេសថៃដើម្បីនាំចេញទៅលក់បន្តនៅតាមបណ្ដាខេត្តមួយចំនួនទៀតក្រោយពីការរៀបអុសផលិតផល ខខូចគុណភាពទាំងនោះក៏ត្រូវបានយកមុខដុតកំទីចោលនិងកប់នៅជេយក្រុងសេរីសាភ័ណ្ឌហើយបាននាំខ្លួនម្ចាស់ទីតាំងទៅសាកសួរនៅការិយាល័យផលិតកម្មនិងប៉ះសុខជាបាលខេត្តបន្ទីមានជ័យផងដែរគូបញ្ជាក់ផងដែរថាករណីនេះប្រជាពលរដ្ឋជាច្រើនបានសំដាយនៅក្តីព្រួយបារម្ភចំពោះក្រុមឈ្មោះញ៊ួយដែលបាននាំចូលនៅសាច់និងទំនេញខូចគុណភាពពីប្រទេសជិតខាងកម្ពុជាយកមុខលួចចាយចាយជួនប្រជាពលរដ្ឋដែលអាចបង្កទៅជាគ្រោះមន្ត្រាយដល់សុខភាពសាធារណៈ នឹងបានស្នើឲ្យអាជ្ញាធរសមត្ថកិច្ចពាក់ព័ន្ធពង្រឹងនឹងចាត់វិធានការច្បាប់ឲ្យបាន맹ម៉ាត់ចំពោះជនទាំងនោះកុំឲ្យមានការលើកលែងនោះឡើយ